ប៉ុន្តែនៅថ្ងៃដែលខ្ញុំឡើងទៅកាន់ឋានសួគ៌វាបានធ្វើឲ្យឋានសួគ៌ទាំងមូលមានការញាប់អើកងកម្លាំងកម្ពុជារាប់មិនអស់បានចេញមកហើយថែមទាំងធ្វើឲ្យបុព្វបុរសនៃនិកាយធំចេញមកដោយផ្ទាល់ទៀតផងគ្រាន់តែដើម្បីស្វាគមន៍ខ្ញុំដែលទើបតែឡើងពីឋានមនុស្សគ្រាន់តែដោយសារតែពេលដែលខ្ញុំហៀបនឹងឡើងទៅកាន់ឋានសួគ៌ប្រព័ន្ធឆ្កែបានប្រាប់ខ្ញុំថាបើចង់ឡើងទៅកាន់ឋានសួគ៌ត្រូវតែបិទទ្វារហាត់រៀន1សែនឆ្នាំទៀតធ្វើឲ្យខ្ញុំក្នុងរយៈពេល1សែនឆ្នាំនេះបានឃើញសិស្សរបស់ខ្ញុំម្នាក់ម្ដងឡើងទៅកាន់ឋានសួគ៌ហើយខ្លាយជាអ្នកធំសូម្បីតែឆ្កែលឿងធំដែលយាមទ្វារផ្ទះខ្ញុំក៏បានខ្លាយជាបិសាចហើយឡើងទៅកាន់ឋានសួគ៌ខ្លាយជាអធិរាជបិសាចដែរមានតែខ្ញុំទេដែលមិនអាចរកឃើញឱកាសឡើងទៅកាន់ឋានសួគ៌ប្រព័ន្ធឆ្កែសូម្បីតែឆ្កែក៏ខ្លាយជាអធិរាជបិសាចដែរតើអញចង់ឲ្យខ្ញុំបិទទ្វារហាត់រៀនដល់ពេលណាទៀតសំណាងល្អបន្ទាប់ពី1សែនឆ្នាំការហាត់រៀនរបស់ខ្ញុំខ្លាំងពេកធ្វើឲ្យពិភពលោកនេះមិនអាចទ្រាំទ្រនឹងធម៌ពលរបស់ខ្ញុំបានទើបអនុញ្ញាតឲ្យខ្ញុំឡើងទៅកាន់ឋានសួគ៌ប៉ុន្តែខ្ញុំទើបតែមកដល់ឋានសួគ៌ក៏ស្ដាយក្រោយបរិយាកាសធម្មតានៅជុំវិញនេះមិនដូចឋានសួគ៌ដែលខ្ញុំបានស្រមៃតតែសោះតើខ្ញុំមិនទាន់ឡើងទៅកាន់ឋានសួគ៌បានសម្រេចទេបងប្រុសសួស្ដីថ្ងៃបុណ្យឆេងម៉េងខ្ញុំសុំសួរមួយតើទីនេះជាឋានសួគ៌មែនទេកុំឆេងម៉េងអីឆាប់ជួយសង្គ្រោះអ្នកនាងរបស់ខ្ញុំផងខ្ញុំមិនចេះហែលទឹកទេតើនេះជាស្ថានភាពអ្វីពិធីស្វាគមន៍អ្នកថ្មីនៅឋានសួគ៌ដូរទៅជាការសង្គ្រោះតាមទឹកវិញហើយឬប្អូនប្រុសអរគុណដែលបានជួយសង្គ្រោះខ្ញុំដឹងថាឥឡូវនេះឯងមានចម្ងល់ជាច្រើនអ្នកថ្មីដែលទើបតែឡើងមកសុទ្ធតែមានរូបរាងបែបនេះឯងមិនបាច់សង្ស័យទេឯងពិតជាបានឡើងមកដោយជោគជ័យមែនគ្រាន់តែទីនេះមិនមែនជាឋានសួគ៌ដែលឯងបានស្រមៃទេតែជាស្ថានីយ៍ផ្ទេររវាងឋានសួគ៌និងឋានមនុស្សគឺឋានវិញ្ញាណនៅពីក្រោយឯងនេះគឺអង្គជំរះកាយអមតៈអ្នកដែលឡើងមកទាំងអស់នឹងត្រូវបញ្ជូនទៅកាន់អង្គជំរះកាយអមតៈផ្សេងគ្នាដោយចៃដន្យឆ្លងកាត់ការលាងសម្អាតដោយទឹកអាងដើម្បីបំបត្តិរាងកាយមនុស្សនិងបង្កើតរាងកាយវិញ្ញាណឡើងវិញឯងអាចសាកល្បងមានអារម្មណ៍មើលរាងកាយរបស់ឯងឥឡូវនេះព្រះឲ្យកម្លាំងរាងកាយនេះខ្លាំងជាងពេលនៅឋានមនុស្សរាប់រយដងឥឡូវនេះខ្ញុំវាមួយដៃប្រហែលជាអាចធ្វើឲ្យភពមួយផ្ទុះបានចាំសិនអំបញ្ញមិញឯងនិយាយថាអ្នកដែលឡើងមកត្រូវបានជូនទៅកាន់អង្គជំរះកាយអមតៈដោយចៃដន្យមែនទេអ្នកណាទៅលេចមុខនៅសិស្សលៀងដាវចុះមិនបានអ្នកអាចមកទទួលអ្នកនាងអ្នកនៅទីនេះបានចម្លេះពិធីនេះអាចចែករំលែកបានទេវាសំខាន់សម្រាប់ខ្ញុំណាស់នោះគឺជាការទាញខ្សែស្រឡាយឈាមរបស់និកាយយានយ៉ាងកន្លែងផ្សេងរៀនមិនបានទេនៃឯងមកពីភពណាលោកគ្រូប្រាប់ថាថ្ងៃនេះមានបុគ្គលសំខាន់ម្នាក់ឡើងឋាននៅទីនេះឲ្យពួកយើងមកទទួលតាមផ្លូវភពអីខ្ញុំមិនច្បាស់ទេស្រុកកំណើតខ្ញុំឈ្មោះទ្វីបស្វៀនធានក៏ត្រូវដែរជីជើធំយ៉ាងនេះមិននឹងមានសំណាងជួបមនុស្សដែលលោកគ្រូចង់បានទៅនិកាយដាវតាលូស៊ីវយុនស៊ូឃើញឯងមានមូលដ្ឋានគ្រឹះល្អចង់ទៅនិកាយជាមួយពួកយើងទេអ្នកគ្រប់គ្រងភ្ញៀវកិត្តិយសស្រេចតែឯងរើសក៏បានរកកន្លែងស្នាក់នៅសិនហាចូលរួមជាមួយពួកយើងចំណេញមិនខាតទេធ្វើជាអ្នកបម្រើសិនទៅដើម្បីស្វែងយល់ពីទីនេះមេនិកាយសេងឈីងយឺប្រើក្បាច់ដាវហ៊ុនយានប៉ាជឺធ្វើឲ្យក្រៅគ្រប់ទីក្នុងរង្វង់រាប់ពាន់ម៉ាយអ្នកណាហ៊ានមិនគោរពសេងឈីងយឺតំបងហ៊ុនយាននោះជាក្បាច់ដែលខ្ញុំបង្កើតខ្លួនឯងបង្រៀនក្មេងស្រីធាត់ចូលចិត្តញ៉ាំម្លឹកកាលពីជាង 10000 ឆ្នាំមុនតើទប់លំនឹងឲ្យជាប់ដាវនេះឈ្មោះហ៊ុនយានមិនមែនក្រវីញញួរធំទេនោះគឺបន្ទាត់វាស់មេឃពិតជាដាវដែលខ្ញុំលុតដំផ្ទាល់ដៃកាលពីមុនមែនក្មេងតូចនេះនៅយាមទីនេះទៀតលោកដូនតាឯងឈួតហើយរបស់នោះប៉ះមិនបានទេនេះជារបស់សំខាន់បំផុតរបស់មេនិកាយគាត់តែងតែឈរមើលវានៅទីនេះរាល់ថ្ងៃក្រៅពីគាត់អ្នកណាប៉ះអ្នកនោះស្លាប់ប្រញាប់ទៅខ្ញុំរៀបចំកន្លែងស្នាក់នៅឲ្យឯងសិនចាំអ្នកនាងភ្ញាក់ព្រឹទ្ធាចារ្យធំនឹងសួរឯងហើយមិនបានជានិកាយធំនេះស្ងាត់ជ្រុងអញ្ចឹងប្រាប់ឯងចុះកម្ពុជាអ្នកខ្លាំងរាប់ម៉ឺនអ្នកក្នុងនិកាយត្រូវបញ្ជូនចេញអស់ហើយដើម្បីស្វែងរកមនុស្សម្នាក់មេនិកាយថែមទាំងចេញពីការបិទទ្វារវឹកហាត់មកស្វែងរកដោយផ្ទាល់ទៀតផងតើជានរណាអាចធ្វើឲ្យបាក់អ្នកទាំងមូលឈួតបានអ្នកឡើងឋានសួគ៌ពីផ្កាយខៀវឈូយ៉ាងរកខ្ញុំមែនទេខ្ញុំនៅចំពោះមុខអ្នកហើយតែអ្នកបែរជាមិនស្គាល់ខ្ញុំទៅវិញក្មេងស្រីនេះមើលទៅប្រហែលជាឃើញតារាងចំណាត់ថ្នាក់ហើយឈួតទេប៉ុន្តែតើផ្កាយខៀវជាស្អីទៅឬមួយក៏ឋានសួគ៌ហើយទ្វីបស្វៀនធានថាផ្កាយខៀវយីថាម្សិលមិញអ្នកនាងតូចរបស់គ្រួសារអ្នកក៏បានឡើងឋានសួគ៌ពីអង្គលៀងកាយទេវតាដែរតើដំណើរការរលូនទេជំរាបលោកព្រឹទ្ធាចារ្យទោះបីជាមានគ្រោះថ្នាក់បន្តិចមែនតែអ្នកនាងតូចបានលេបថ្នាំហើយមិនយូរប៉ុន្មាននឹងដឹងខ្លួនវិញហើយ
ចុះអ្នកដែលឡើងមកជាមួយអ្នកនាងតូចរបស់អ្នកតើបានសួរគាត់ទេថាគាត់មកពីណាខ្ញុំបានសួរហើយគាត់ប្រាប់ថាគាត់មកពីទ្វីបស្វៀនធានមិនមែនផ្កាយខៀវទេទ្វីបទាំង9ធំធេងណាស់ចង់រងចាំគាត់នៅអាងលៀងកាយទេវតានេះពិតជាការគិតស្រមើស្រមៃមែនខ្ញុំបាទសូមគោរពលោកគ្រូប៉សៀវយុនចុងខ្ញុំមើលថាអាងដែលអ្នកយាមថ្ងៃនេះមានមនុស្ស2នាក់ចេញមកជំរាបលោកគ្រូប៉ម្នាក់ជាអ្នកនាងតូចចំណែកម្នាក់ទៀតខ្ញុំបានបញ្ជាក់ច្បាស់ហើយគាត់ពិតជាមិនមែនមកពីផ្កាយខៀវទេមិនមែនគាត់ទេលោកគ្រូតើលោកនៅណាជាងយាកុំដាក់សម្ពាធលើខ្លួនឯងពេកអីដោយសារតែតារាងឡើងឋានសួគ៌បានលេចចេញមកហើយគាត់ច្បាស់ជានៅកន្លែងណាមួយក្នុងពិភពវិញ្ញាណការជួបគ្នាវិញគ្រាន់តែជារឿងយូរនឹងឆាប់ប៉ុណ្ណោះប៉ុន្តែគាត់ទើបតែឡើងមកត្រឹមតែកម្រិតទេវតាពិតប្រាកដប៉ុណ្ណោះពិភពវិញ្ញាណពោពេញដោយគ្រោះថ្នាក់បើគាត់ជួបគ្រោះថ្នាក់តើគិតយ៉ាងម៉េចគាត់បានយាមនៅឋានក្រោមអស់រយៈពេល100,000ឆ្នាំខ្ញុំដាច់ខាតមិនឲ្យគាត់រងទុក្ខសូម្បីតែបន្តិចនៅទីនេះទេជាងយាកអ្នកឃើញនៅទីនោះពួកគេបានដាក់សម្ពាធមកយើងម្ដងទៀតកាលពីប្រហែលថ្ងៃមុនបុរសដែលតាំងខ្លួនជាអធិរាជដាវនោះប្រហែលជានឹងឆ្លៀតឱកាសពេលយើងបញ្ជូនមនុស្សទៅរកនរណាម្នាក់ដើម្បីមកបង្ករឿងម្ដងទៀតអធិរាជដាវផ្អែកលើសម្ពាធដាវរបស់គាត់ដែលហោះឡើងដល់មេឃបាននិយាយពីទេពកោសលដាវទោះបីជាបូកបញ្ចូលទាំង9ខេត្តនៃពិភពវិញ្ញាណនេះក៏មិនស្មើនឹង1/100,000នៃលោកគ្រូខ្ញុំដែរអ្នកណាហ៊ានឆ្លៀតឱកាសចូលមកខ្ញុំនឹងប្រើដាវដែលលោកគ្រូបានបង្រៀនខ្ញុំដើម្បីឲ្យគេមកហើយមិនអាចត្រឡប់ទៅវិញបានពួកគេមិនយល់ពីសេចក្តីសុខនៃការឡើងដល់កម្រិតកម្ពូលទេអ្វីទៅជាដាវថ្នាំយុទ្ធសាស្ត្រខ្ញុំបានឆ្លងកាត់វាអស់តាំងពី100,000ឆ្នាំមុនមកម្លេះទ្រង់100,000ឆ្នាំត្រូវបានបំបែកហើយពិភពលោកដ៏ធំនេះដល់ពេលដែលខ្ញុំត្រូវចេញទៅរុករកហើយកម្រិតបច្ចុប្បន្នទេវតាពិតកម្រិតទី6ជីល្បឿននៃការផ្លាស់ប្ដូរនេះគឺដូចជាថ្មសាកចល័តរៀងមនុស្សអញ្ចឹងបើនៅតែបន្តបែបនេះផ្លូវឋានសួគ៌ច្បាស់ជាយំមិនខានហេតុអ្វីបានជាក្មេងស្រីធាត់នោះមិនទាន់ត្រឡប់មកវិញហើយសម្ភារៈដែលប្រើសម្រាប់សកាពីដើមនៅតែអន់ពេកពេលមកដល់ពិភពវិញ្ញាណតើនេះមិនមែនជាដំបងដែរទេប៉ុន្តែបើប្រៀបធៀបទៅនឹងធំវិញ្ញាណដែលចម្រាញ់ដល់កម្រិតកម្ពូលនៅលើខ្លួនរបស់វីរ៉នវាពិតជាមើលទៅស្អាតមែនក្មេងស្រីធាត់នេះជាមនុស្សអភិរក្សនិយមសម្បីតែរបស់ឥតបានការបែបនេះក៏ទុកជាទីគោរពដែរអ្នកចំណូលថ្មីទើបតែហោះឡើងមកថ្ងៃនេះតើអ្នកជានរណាព្រឹទ្ធាចារ្យធំនៃនិកាយដាវយ៉ាលូឈិនហងយីឃើញអ្នកសម្លឹងមើលបន្ទាត់វាស់មេឃគិតថាអ្នកក៏ជាអ្នកស្រឡាញ់ដាវដែរតើអ្នកឈ្មោះអ្វីខ្ញុំឈ្មោះលេនយូវ៉ាន់លេនយូវ៉ាន់ចាំទុកលេនយូវ៉ាន់ទោះបីជាបន្ទាត់វាស់មេឃនេះមិនមែនជាអាវុធទេវៈនៅក្នុងពិភពវិញ្ញាណក៏ដោយក៏វាជារបស់ស័ក្តិសិទ្ធិនៅក្នុងបេះដូងរបស់មេនិកាយដែរក្រៅពីគាត់អ្នកណាហ៊ានប៉ះវាគឺជាបទក្រិតធ្ងន់ធ្ងរហេក្មេងស្រីធាត់នេះមិនបានបង្រៀនអត់ប្រយោជន៍ទេនាងពិតជាយករូបរបស់ខ្ញុំទុកជាដូនតាមែននៅតែគ្មានដំណឹងទៀតឬតើលោកគ្រូពិតជាមិនបានបង្ហាញខ្លួននៅតំបន់នេះមែនទេផ្ដល់ផ្លាកសញ្ញាភ្ញៀវកិត្តិយសតាមទម្លាប់បំបែកគ្នាទៅខ្ញុំហត់ហើយក្មេងខេងយូនេះប្រហែលជាយំអង្គុយពេញមួយយប់ទៀតហើយកាលពីយប់មិញទោះបីជាបញ្ជីឈ្មោះឡើងឋានសួគ៌មិនមានកំហុសក៏ដោយប៉ុន្តែអាងលៀងទេវតានៅក្នុងខេត្តទាំង9នេះមានច្រើនណាស់អាងទាំងអស់នៅក្នុងតំបន់ត្រូវបានរុករកអស់ហើយលោកគ្រូតើលោកចុះចាត់នៅជ្រុងណាតើពួកយើងត្រូវដើរហួសគ្នាអញ្ចឹងមែនទេក្មេងតូច13,000ឆ្នាំហើយឯងនៅតែមិនចេះមើលថែខ្លួនឯងទៀតមុខនេះមើលទៅចាស់ជាងមុនឆ្ងាយណាស់ណែលីនយានឯងមើលអីហ្នឹងភ្នែកចង់ជ្រុះចេញមកហើយមើលទេសភាពហុងស៊ុយបាក់នេះមិនអន់ទេអធិរាជដាវរូបរាងធាត់បែបនេះសមនឹងហៅថាអធិរាជដាវដែរសូម្បីតែជូតដាវឲ្យយើងក៏មិនស័ក្តិសមផងឈានយាកថ្ងៃនេះពួកយើងភ្នាល់គ្នាសើប្រកួតគ្នាបើកញ្ចុះដាវទី1យើងឈ្នះឯងត្រូវរៀបការជាមួយយើងបញ្ចូលបាក់ទាំងពីរចូលគ្នាប្រាក់ខែសិស្សទាំងអស់កើនឡើងទ្វេដងចៅឆាងហ៊ានឯងពិតជាគិតថាប៉ដាវតាលូគ្មានមនុស្សមែនទេចៅចាស់ថ្លើមធំហ៊ានប្រមាថលោកគ្រូយើងសម្រាប់មិនលើកលែងបានកាន់ត្រឡប់មកវិញក្មេងនេះក្បាលធំមកធំមើលទៅដឹងតែហាត់គុណដល់ឈួតហើយនេះគឺយកជីវិតទៅបោះចោលច្បាស់ណាស់ទេពកោសលឲ្យបាក់ដាវតាលូយើងសូមរៀនសូត្រហើយសរសៃឈាមដាច់អស់ហើយចាប់ធានយីឯងពិតជាខូខើណាស់មើលទៅសិស្សបាក់ដាវតាលូពូកែតែមាត់ទេឈានយាកបើគ្មានមនុស្សទេការភ្នាល់នេះជប់សិនការភ្នាល់នេះនិយាយតែពីពួកឯងឈ្នះចុះបើពួកឯងចាញ់តើត្រូវវាបំបែកផ្លាកអធិរាជដាវនេះឲ្យយើងធ្វើអស់ដុតឬអត់
ចប់ហើយក្មេងនេះពិតជាមានបញ្ហាខួរក្បាលមែនទើបតែជាសោះក៏ទៅរកសេចក្តីស្លាប់យ៉ាវៗថ្ងៃក្រោយនៅឲ្យឆ្ងាយពីគេជំងឺនេះឆ្លងណាឆ្លងលោកគ្រូពិតជាលោកគ្រូមែនដែលទើបតែចូលនិកាយឬការហាត់រៀនកម្រិតទេវតាពិតប្រសិនបើជាសិស្សនៃនិកាយយើងមិនអាចមិនដឹងនោះទេតើក្មេងនេះជានរណាតើនិកាយដាវតាលូមានមនុស្សបែបនេះតាំងពីពេលណាលោកម្ចាស់ហួយរកមិនឃើញមនុស្សនេះទេហាក់ដូចជាលេចចេញមកពីណាមិនដឹងតើបងប្រុសនោះជានរណាសិស្សច្បងវាងកាំងត្រូវបានគេវាយឲ្យរបួសទៅហើយគាត់នៅតែហ៊ានដើរចេញទៅទៀតពិតជាមនុស្សអស្ចារ្យមែនភាពក្លាហាននេះយើងមិនអាចប្រៀបផ្ទឹមបានទេឡាវមីទើបតែភ្ញាក់13000ឆ្នាំហើយនៅតែយកខ្ញុំមកលេងសើចទៀតចៅអ្វីហើយត្រចៀកស្ដាប់មនុស្សទេគ្រាន់តែនិយាយថាបើអ្នកឈ្នះអ្នកនឹងរៀបការជាមួយប្រពន្ធនឹងយកទឹកដីចុះបើចាញ់វិញអ្នកមិនចង់បានវាដោយឥតគិតថ្លៃទេមែនទេខ្ញុំឈ្មោះចៅហៃជាម្ចាស់វិមានដាវមួយជាអធិរាជនៃដាវប៉ុន្តែដោយសារអ្នកបានលើកឡើងនោះខ្ញុំនឹងធ្វើតាមអ្នកប្រសិនបើយើងចាញ់ក្នុងរយៈពេល3ឆ្នាំនិកាយយើងនឹងមិនឈានជើងចូលក្នុងចម្ងាយ100ម៉ាយនៃនិកាយដាវតាលូឡើយ3ឆ្នាំចៅប៉ាងហៃការគិតរបស់អ្នកឥដលអាំងលៀងទេវតាទៅហើយតើ3ឆ្នាំរបស់អ្នកមានតម្លៃស្មើនឹងនិកាយមួយបុកនឹងម្ចាស់និកាយមួយចៅចិនហៃកុំលើកដំកើងខ្លួនឯងពេកតើអ្នកស័ក្តិសមនឹងឈ្មោះជាអធិរាជដាវឬការភ្នាល់របស់អ្នកពិតជាគ្មានភាពអៀនខ្មាស់តតែសោះបើអ្នកឈ្នះអ្នកចង់បានមនុស្សនឹងផ្ទះបើអ្នកចាញ់អ្នកត្រឡប់ទៅផ្ទះបិទទ្វារដេក3ឆ្នាំតើអ្នកជាក្មេងអាយុ3ឆ្នាំលេងល្បែងឬអ្នកគ្រប់គ្នាកំពុងតែមើលតើនេះជាការពិភាក្សាពីធម៌ឬនេះបាច់ជាធ្វើជាចោតប្លន់ហើយនៅចង់បានគេឈ្មោះទៀតយ៉ាងម៉េចភាពក្លាហានរបស់អធិរាជដាវមានតែប៉ុណ្្នឹងឬសូម្បីតែភ្នាល់ជីវិតក៏មិនហ៊ានដែរស្ដាប់ឲ្យច្បាស់ប្រសិនបើអ្នកចាញ់ការរួមបញ្ចូលគ្នានឹងសន្តិភាពអ្វីនោះសុទ្ធតែជារឿងមិនពិតវិមានដាវមួយនឹងត្រូវរំសាយចោលភ្លាមហើយបិទទ្វារការភ្នាល់នេះពិតជាយុត្តិធម៌ខ្ញុំអាចយល់ព្រមប៉ុន្តែនិកាយដាវតាលូនេះជារបស់ម្ចាស់ផ្ទះសេននាងប្រហែលជាមិនហ៊ានយកមូលដ្ឋានគ្រឹះនៃនិកាយមកភ្នាល់ទេខ្ញុំយល់ព្រមការភ្នាល់នេះពិតជាត្រូវនឹងបំណងរបស់ខ្ញុំឲ្យតែលោកគ្រូនៅតើមានអ្វីដែលត្រូវចាញ់ក្នុងលោកនេះទៅលោកគ្រូលីនយៀននឹងលេងជាមួយឯងដល់ទីបញ្ចប់តើឯងជានរណាជាមនុស្សដែលលាក់មុខលាក់មាត់ការភ្នាល់នេះត្រូវបានកំណត់រួចហើយមានតែសិស្សនិងភ្ញៀវកិត្តិយសរបស់និកាយនេះទេទើបអាចចូលរួមបានឯងជាអ្នកក្រៅតើមានសិទ្ធិអ្វីមកសម្រេចចិត្តជំនួសគេអ្នកក្រៅបើកភ្នែកឆ្កែរបស់ឯងឲ្យធំហើយមើលឲ្យច្បាស់ភ្ញៀវកិត្តិយសនៃនិកាយដាវតាលូលីនយៀនមិនដែរឥឡូវខ្លាចហើយមែនទេលីនយៀនជាមនុស្សតូចតាចដែលមិនធ្លាប់ពីឈ្មោះបើឯងចង់ស្លាប់គ្រឹះរាប់ម៉ឺនឆ្នាំរបស់និកាយដាវតាលូនេះខ្ញុំនឹងទទួលយកដោយក្តីរីករាយនេះគឺចិត្តណាដាវប្រែជាផ្កាឈូកគេពិតជាអាចយល់ពីកម្រិតនៃរូបភាពមែនលីនយៀនឯងមិនបានជាដៃឯងនៅតែញ័រអញ្ចឹងមើលការសម្ដែងទៅបងស្រីហុងយីបងគ្រាន់តែមើលទៅបានហើយ10000ឆ្នាំហើយក្មេងជំនាន់ក្រោយនៃពិភពវិញ្ញាណនៅតែចូលចិត្តលេងការសម្ដែងកាំជ្រួចដ៏ស្រស់ស្អាតបែបនេះគេកំពុងធ្វើអ្វីចង់ស្លាប់មែនទេហ៊ានបែរក្នុងដាក់ខ្ញុំលីនយៀនខ្លាយជាភេទសម្រាប់ខ្ញុំទៅបិទចាស់គេងយូរហើយមែនទេយកបន្ទះឈើបាក់បែកមកធ្វើជាខ្មោចបិសាចចិត្តណាដាវរបស់ឯងនៅណាគុណលក្ខណៈរបស់ឯងនៅណាបង្ហាញវាមកបង្ហាញមករបស់ដែលល្អមើលតែមិនមានប្រយោជន៍ដូចជាគុណលក្ខណៈអាចយកមកហូបបានទេផ្លូវនៃដាវមិនមែនជារបៀបលេងសៀកដូចពួកឯងទេតើអ្វីទៅជាក្បាច់ដាវដាវមកឯងហ៊ានកំទេចគាត់ខ្ញុំនឹងកំទេចប្រលឹងឯងច្បាប់គឺឯងជាអ្នកបង្កើតចង់យកធំសង្កត់តូចតើដាវរបស់សិនឈៀងយីព្រមទេនៅចង់វីទៀតទេបើមិនវីទេត្រឡប់ទៅវិញបិទទ្វារទៅ
ក្មេងនេះចម្លែកណាស់សិនឈៀងយីឈួតហើយដកថយសិស្សសិនឈៀងយីគោរពលោកគ្រូសូមស្វាគមន៍លោកគ្រូមកកាន់ពិភពវិញ្ញាណលោកគ្រូរបស់ឯងមិនមែនឈូយ៉ាងទេអីចុះលៀងយាននេះជានរណាឈូយ៉ាងគឺខ្ញុំលៀងយានក៏ជាខ្ញុំឈ្មោះគ្រាន់តែដាក់លេងពេលដើរក្នុងពិភពគុណប៉ុណ្ណោះសិស្សនិកាយដាលូទាំងអស់ស្ដាប់បញ្ជានេះគឺជាលោកគ្រូរបស់ស្ថាបនិកនិកាយចាប់ពីថ្ងៃនេះទៅគ្រប់គ្នាត្រូវគោរពលោកគ្រូធំគោរពលោកគ្រូធំពីមុនក្មេងស្រីនេះដឹងត្រឹមតែញ៉ាំម្លឹកនឹកស្មានមិនដល់ថាធ្វើជាមេនិកាយពិតជាស័ក្តិសមមែនមិនអាក្រក់ទេមិនធ្វើឲ្យខ្ញុំខ្មាស់គេទេលោកគ្រូនិយាយអ្វីក៏ត្រូវដែរឲ្យតែលោកគ្រូនៅឈីងយីធ្វើជាមេនិកាយឬអត់ក៏បានដែរលោកគ្រូធំសូមអភ័យទោសដែលសួរលោកទៅតែឡើងឋានសួគ៌កាលពីម្សិលមិញឥឡូវនេះកម្រិតសៀនពិតប្រាកដកម្រិតប៉ុន្មានហើយដល់កម្រិត2ហើយឬនៅកម្រិត9ហើយយប់មិញគេងលក់ស្រួលធម្មពលក្នុងខ្លួនវិលដោយខ្លួនឯងចិត្តដល់កំពូលហើយ7000ឆ្នាំ7ខែហាត់7000ឆ្នាំគាត់គេងថ្ងៃមួយផ្លេតចុះរង្វង់ភ្លឺនៅខាងក្រោយក្បាលរបស់យ៉ាវផេងនោះជាអ្វីមើលទៅលុយណាស់នោះគឺជាឧស្ម័នពណ៌ស្វាយនៃបុណ្យកុសលមានតែអ្នកដែលឆ្លងកាត់ទេវតាពិតហើយឡើងដល់កម្រិតទេវតាជាន់ខ្ពស់ទើបអាចបង្ហាញវាបាននោះគឺជាការទទួលស្គាល់ពីច្បាប់ឋានសួគ៌នៃពិភពវិញ្ញាណទេវតាជាន់ខ្ពស់ទេវតាមាសហើយចុងក្រោយគឺអធិរាជទេវតាមែនទេមើលទៅពិភពវិញ្ញាណនេះត្រូវតែគេងឲ្យបានស្កប់ស្កល់ពី3ដងទៀតទើបបានលោកគ្រូបន្ទាត់វាស់មេឃនៅក្រោមច្បាប់នៃពិភពវិញ្ញាណគឺគ្រាន់តែជាដែកធម្មតាប៉ុណ្ណោះនៅក្នុងហោជាងផ្ទុកកំណត់ទោះបីជាគ្មានរបស់ល្អខ្ចោះប៉ុន្តែក៏មានកំណត់វិញ្ញាណដែលស័ក្តិសមប្រើប្រាស់ពី3ដែរសិស្សនឹងកំដរលោកគ្រូទៅជ្រើសរើសហោជាងផ្ទុកកំណត់ខ្ញុំមានប្រព័ន្ធតើនៅតែប្រើរបស់កញ្ចាស់ទៀតឬស្ទើរតែភ្លេចទៅហើយថ្ងៃនេះមិនទាន់បានចុះឈ្មោះទទួលរង្វាន់នៅឡើយទេទទួលបានរង្វាន់បង្កើនការដាំដុះលោកគ្រូលោកឡើងកម្រិតហើយទេវតាជាន់ខ្ពស់មានរឿងអីទើបតែភ្ញាក់ពីគេងក៏ឆ្លៀតឡើងកម្រិតបន្តិចទៅមិនអីទេមែនទេរង្វាន់វាប្រហារធ្ងន់ធ្ងរពិតជាមានធម្មពលខ្លាំងមែនចំណេញពេលខ្ញុំជួទុកប៉ុន្មានថ្ងៃលើកនេះចំណេញកប់ឃើញយូកុំឈប់ភ្លឹកអីសួរឯងមួយសិនតើកំណត់នៅក្នុងពិភពវិញ្ញាណនេះបែងចែកយ៉ាងដូចម្ដេចតើកំណត់វិញ្ញាណចាត់ទុកជាកម្រិតណាលោកគ្រូប្រហែលជាមិនដឹងទេច្បាប់នៃពិភពវិញ្ញាណគឺតឹងរឹងណាស់ការលុបដំអាវុធគឺពិបាកខ្លាំងណាស់អាវុធវេទមន្តចាប់ផ្ដើមគឺកំណត់វិញ្ញាណប៉ុន្តែទោះបីជាវាជាកម្រិតទាបបំផុតនេះក៏ដោយក៏វាគ្រប់គ្រាន់ធ្វើឲ្យទេវតាពិតរាប់មិនអស់ដណ្ដើមគ្នាបែកក្បាលដែរនៅក្នុងនិកាយរបស់យើងមានតែសិស្សស្នូប៉ុណ្ណោះទើបអាចទទួលបានបន្ទាប់ពីកំណត់វិញ្ញាណគឺជាកំណត់ទេវតានោះជារបស់ដែលដណ្ដើមយកការបង្កើតនៃស្ថានសួគ៌និងផែនដីសិស្សបានយាមនៅក្នុងពិភពវិញ្ញាណអស់រយៈពេល13000ឆ្នាំក៏ធ្លាប់បានឃើញតែម្ដងគត់ពីចម្ងាយនៅក្នុងពិធីដេញថ្លៃដ៏ធំមួយ13000ឆ្នាំហើយនៅតែមិនទាន់ទទួលបានកំណត់ទេវតាមួយទៀតតម្លៃទំនិញនៅពិភពវិញ្ញាណនេះថ្លៃពេកហើយមែនទេរបស់ដែលខ្ញុំទទួលបានពីការចុះឈ្មោះហាក់ដូចជាមិនត្រឹមតែពីជំហានទេចុះកំណត់បុរាណវិញតើវាមានឋានៈអ្វីកំណត់បុរាណលោកគ្រូលោកពិតជាហ៊ានគិតមែននោះគឺជាអត្ថភាពដែលនៅពីលើកំណត់ទេវតានីមួយសុទ្ធតែត្រូវបានលុតដំឡើងដោយការខិតខំប្រឹងប្រែងយ៉ាងខ្លាំងពីអ្នកមានអំណាចសម័យបុរាណគុំថាឡើយនិកាយដាវយ៉ាលឿរបស់យើងសូម្បីតែមើលទៅទូទាំងរដ្ឋខាងក្រោមទាំងមូលប្រហែលជារកមិនបាន3ទៅ5ផងចុះបើជាកេរដំណែលពីបុរាណវិញដូចគ្នានឹងកេរដំណែលបុរាណដែរទេខុសគ្នាស្រឡះកេរដំណែលបុរាណនៅមានដានមនុស្សតែនេះជាកេរដំណែលពីបុរាណវាជាឆន្ទៈនៃឋានសួគ៌ជាវត្ថុអស្ចារ្យដែលមានតាំងពីពេលបង្កើតពិភពលោកម្លេះវាគ្រាន់តែជារឿងព្រេងដែលមាននៅក្នុងសៀវភៅបុរាណប៉ុណ្ណោះក្នុងពិភពវិញ្ញាណរាប់ពាន់ឆ្នាំមកនេះមិនដែលមានអ្នកណាធ្លាប់ឃើញតបភ្នែកទេចុះវិជាសេនវិញខ្លាំងជាងអំណាចវេទមន្តទេវិជាសេនគឺជាមធ្យោបាយចុងក្រោយដែលនៅពីលើអំណាចវេទមន្តទាំងអស់វាមានច្បាប់នៃឋានសួគ៌គ្រប់ក្បាច់សុទ្ធតែមានចេតនាសម្រាប់នៃឋានសួគ៌ផលិតផលពីប្រព័ន្ធពិតជាផលិតផលល្អឥតខ្ចោះមែនការផ្ទេរចំណេះដឹងបានបញ្ចប់ហើយដាវនេះអាចឆ្លងកាត់ច្បាប់នៃវិមាត្រយកក្បាលមីសេនបានវិជាសេននេះរើសចំណេញណាស់បើមិនមែនមីសេនមិនសម្លាប់ទេសម្លាប់ឆ្លងកម្រិតពិតជាលយមែនតែវិសាលភាពនៃការប្រើប្រាស់នេះច្បាស់លាស់ពេកហើយទោះបីជាយ៉ាវយ៉ែនហេថយសិនតែយ៉ាវឈៀងយូគឺជាកែវភ្នែករបស់គាត់ការប្រយុទ្ធថ្ងៃនេះគំនុំនេះចាត់ទុកថាបានចង់យ៉ាងតឹងហើយមនុស្សដូចយ៉ាវហេសិនដែលពឹងផ្អែកលើផ្លូវខុសដើម្បីជោគជ័យមុខក្រាស់ជាងជញ្ជាំងភ្នំរបស់បងយាយិនទៅទៀតការភ្នាល់សម្រាប់គាត់ប្រហែលជាគ្រាន់តែជាក្រដាសមួយសន្លឹកប៉ុណ្ណោះតែប៉ះរបស់ខ្ញុំតម្លៃនេះគាត់មិនអាចសងបានទេគ្រូប្រសិនបាននិកាយទាំងពីរធ្វើសង្គ្រាមពេញទំហឹងវានឹងមានការបាត់បង់សិស្សច្រើនណាស់ពិភពវិញ្ញាណមិនងាយស្រួលរស់នៅទេខ្ញុំគិតថាការកាត់បន្ថយរឿងរ៉ាវគឺប្រសើរជាងឈួតមែននៅក្នុងពិភពវិញ្ញាណរាប់ម៉ឺនឆ្នាំហើយហេតុអ្វីបានជាចរិតឯងនៅតែខ្លាចបែបនេះគេមកធ្វើបាបដល់មាត់ទ្វារទេហើយនៅនិយាយពីរឿងធំទៀតចង់ចាំទុកឲ្យតែមានខ្ញុំនៅទីនេះគ្មាននរណាម្នាក់អាចប៉ះពាល់ក្មេងស្រីថតតូចរបស់ខ្ញុំបានឡើយលោកគ្រូនៅចំពោះមុខមនុស្សច្រើនយ៉ាងនេះខ្ញុំលែងជាក្មេងស្រីថតតូចដែលលោភលន់នឹងការហូបចុកដោយការពីមុនទៀតហើយតាមពិតទៅមេនិកាយខេងយូនៅចំពោះមុខលោកគ្រូម្ចាស់នៅតែមានជ្រុងម្ខាងដែលគួរឲ្យស្រឡាញ់បែបនេះពិតជាធ្វើឲ្យក្មេងជំនាន់ក្រោយបើកភ្នែកធំមែនលោកគ្រូខាងវិមានដាវមួយមានឫសគល់ជ្រៅណាស់លោកគ្រូថាជួយឲ្យពួកគេរំសាយទុកឲ្យពួកគេរំលេងពី3ថ្ងៃសិនទៅចាំលោកគ្រូគេងឲ្យស្កប់ស្កល់ពី3យប់ទៀតឲ្យកម្រិតធម្មពលថេរដល់កម្រិតទេវតាជាន់ខ្ពស់ទី5ដល់ពេលនោះបូករួមនឹងត្រាហាមខាត់មេឃខ្ញុំនឹងធ្វើឲ្យភ្នំលេគ្មានវិមានដាវមួយទៀតឡើយ
ហាព្រឹកហើយមែនទេពិតមែនហើយការគេងនៅតែមានផាសុកភាពជាងនេះដល់ឋានសុខជនទី3ហើយមែនទេរូបរាងកាយនេះពិតជាធ្វើឲ្យមនុស្សដែលខិតខំប្រឹងប្រែងគ្មានផ្លូវរស់មែងទទួលបានថ្នាំនាគលឿង10គ្រាប់គេងយូតាលោកគ្រូពិតជាស្នាក់នៅកន្លែងដាច់ស្រយាលដ៏សាមញ្ញនោះមែនទេហេតុអ្វីមិនបដូរមកកំពូលភ្នំធំចរិតលោកគ្រូចូលចិត្តភាពស្ងប់ស្ងាត់បំផុតកន្លែងដែលស្កឹមស្កៃទាំងនោះគាត់រស់មិនទម្លាប់ទេទុកតាមគាត់ទៅទោះបីជាលោកគ្រូម្ចាស់មានអំណាចខ្លាំងពូកែក៏ដោយប៉ុន្តែចិត្តការពារមនុស្សគឺមិនអាចខ្វះបានឡើយខ្ញុំបានបញ្ជាឲ្យគេពង្រឹងអរិយដាវហេញវ៉ាន់ហើយអូមែនហើយរឿងធំបែបនេះលោកគ្រូម្ចាស់មិនមកដឹកនាំរឿងធំទេមែនទេគាត់ទៅឲ្យពេលនេះប្រហែលជាកំពុងពិភាក្សាធម៌ជាមួយអ្នកខ្លាំងពីបុរាណណាម្នាក់នៅក្នុងសុបិនហើយឬដែលគេហៅថាការកេងត្រមកនឹងឯងទេវតាជាន់ខ្ពស់កេងត្រមកដល់កម្រិតនេះហើយមិនគួរណានៅស្វែងយល់ពីច្បាប់ធម្មជាតិពេញមួយយប់ទេមែនទេរក្សាជីវិតបានហើយប៉ុន្តែធម្មពលដាវពេញមួយខ្លួនត្រូវបានបំផ្លាញអស់ហើយម្នាក់នោះហ៊ានកំទេចមូលដ្ឋានគ្រឹះរាប់ម៉ឺនឆ្នាំនៃវិមានដាវមួយរបស់ខ្ញុំផងគ្រូរបស់ Shen King Yu កាលពីម្សិលមិញ Shen King Yu បានលុបជង្គង់នៅចំពោះមុខគាត់ជាសាធារណៈដោយគោរពគាត់ជាគ្រូនៃបុព្វបុរសទី1គ្រូមិនឆ្ងល់ទេដែលគាត់អាចបំបែកមូលដ្ឋានគ្រឹះរបស់ខ្ញុំបានមួយផ្លែតគ្រូរបស់ Shen King Yu ត្រូវតែមានឱកាសប្រឆាំងនឹងឋានសួគ៌ដើម្បីឈានទៅកាន់ស្ដេចអមតៈគ្រូរបស់ Shen King Yu បញ្ជាអមតៈនោះគឺជាប្រភពនៃការគោរពបូជាសម្រាប់និកាយ10000បិសាចដែលអ្នកឡើងឋានសួគ៌ Blue Star បានរងចាំអស់រយៈពេល100,000 ឆ្នាំតាមពិតបានអនុញ្ញាតឲ្យគាត់ឡើងប្រសិនបើមនុស្សឈួតទាំងនោះដឹងថាគាត់នៅក្នុងនិកាយ Yalu Sword នោះខេត្តទាំង9នៃអាណាចក្រវិញ្ញាណប្រហែលជានឹងត្រូវក្រឡាប់គាត់មានអ្វីមួយច្រើនជាងអ្វីមួយនោះគឺជាបិសាចដែលអាចបំផ្លាញគ្រឹះរបស់ខ្ញុំម្ចាស់សាលាខាងនិកាយ Yalu Sword នឹងការភ្នាល់នោះតើយើងគួរភ្នាល់នោះគ្រាន់តែជារឿងកំ pl ែងដែលខ្ញុំបានធ្វើដោយចៃដន្យរំសាយសាលាដើមមួយបើអញហ៊ាននិយាយមួយម៉ាត់ទៀតអញនឹងបំផ្លាញព្រលឹងអញមុនចែនិយាយតាមខ្ញុំមកបើអ្នកផ្សេងហ៊ានចូលចិត្តកន្លះជំហានសម្លាប់ដោយគ្មានក្តីមេត្តាលោកពុកនេះទៅតំបន់ហាមឃាត់តើមានប្រយោជន៍អ្វីដែលរាងកាយពិការរបស់ខ្ញុំទៅទីនោះជឿយ៉ាងទោះបីជាអ្នកជាគ្រូរបស់នរណាក៏ដោយប្រសិនបើអ្នកប៉ះកូនប្រុសរបស់ខ្ញុំអ្នកនឹងត្រូវប្រានិកាយ Yalu Sword ទាំងមូលដើម្បីកប់ជាមួយគាត់សិស្សមនុស្សតញូយ៉ាវហេកេងបានរងការអាម៉ាស់យ៉ាងខ្លាំងអង្គវរបបបុរសឲ្យចេញពីការនៅដាច់ដោយឡែកចូលមកបុព្វបុរសសូមអត់ទោសឲ្យជីវិតខ្ញុំផងខ្ញុំនិយាយប៉ុន្មានដងហើយកុំបើកការរឹតបន្តឹងរបស់ខ្ញុំបើគ្មានអ្វីសោះតើអ្នកចង់ស្លាប់ទេពណ៌មាសនោះគឺជាអមតៈមាសបុព្វបុរសពិតជាអមតៈមាសបុព្វបុរសម្នាក់នោះហៅខ្លួនឯងថាជីយ៉ាងជាប្រមុខនៃអ្នកឡើងឋានសួគ៌ Blue Star គាត់បានបំបីគ្រឹះកូនប្រុសខ្ញុំក្នុងមួយថ្ងៃប្រសិនបើគាត់ត្រូវបានអនុញ្ញាតឲ្យតាក់ទងសំណល់ Blue Star ដែលរីប៉ាយទាំងនោះសាលាដើមមួយនឹងអ្នកខ្ញុំខ្លាចថានឹងគ្មានសន្តិភាពទេជីយ៉ាងបិសាចចាស់នោះដែលលាក់ខ្លួននៅអាណាចក្រខាងក្រោមអស់រយៈពេល100,000 ឆ្នាំពិតណាស់ប្រសិនបើគាត់ត្រូវបានអនុញ្ញាតឲ្យបញ្ចូលមនុស្សឈួតទាំងនោះអាណាចក្រវិញ្ញាណនឹងមានព្យុះម្ដងទៀតគ្រឹះត្រូវបានខូចឆ្អឹងនោះនៅតែជាគ្រឿងបូជាដ៏ល្អគុណក្បត់នេះคล้ายជាមនុស្សគ្មានប្រយោជន៍ទៅហើយអាចថ្វាយដល់លោកម្ចាស់ធ្វើជាថ្នាំពៅជួយឲ្យក្បាច់គុណលោកម្ចាស់កាន់តែខ្លាំងគឺជាសំណាងរបស់វាហើយពុកយកខ្ញុំទៅធ្វើជាថ្នាំទេល្អកាដូដ៏ធំនេះខ្ញុំទទួលយកហើយលោកម្ចាស់ទទួលកាដូហើយចុះក្បាលរបស់ជីយ៉េងនិងមូលដ្ឋានគ្រឹះរបស់និកាយ Yalu Sword តើអាចជួយយកមកឲ្យខ្ញុំបានទេខ្ញុំមានបម្រាមកម្មផលនៅលើខ្លួនក្នុងរយៈពេល3000ឆ្នាំមិនអាចចាក់ចេញពីភ្នំឡើយបានទេប៉ុន្តែប្រសិនបើអ្នកនាំពួកគេមកទីនេះភ្នំឡើយនេះនឹងក្លាយជាភ្នូររបស់ពួកគេអ្នកនាំជីយ៉េងនិងក្មេងស្រីទាំងនោះទៅកាន់ Yijen Pavilion ខ្ញុំនឹងធ្វើឲ្យព្រលឹងរបស់ពួកគេវិនាសមិនអាចចាប់ជាតិបានឡើយយ៉ាងម៉េចដែរគំនិតល្អឲ្យតែពួកគេស្លាប់ទឹកដីរាប់ពាន់ម៉ៃនេះនឹងធ្លាក់ក្នុងដៃខ្ញុំលោកម្ចាស់ Shen King Yu នោះមានសម្រស់ស្រស់ស្អាតណាស់សូមទុកជីវិតនាងឲ្យខ្ញុំផងដើម្បីកំដរខ្ញុំត្រូវការតែព្រលឹងនិងឆ្អឹងប៉ុណ្ណោះរូបរាងនោះអ្នកចង់ធ្វើអ្វីក៏ធ្វើទៅអរគុណលោកម្ចាស់2ថ្ងៃក្នុងរយៈពេល2ថ្ងៃខ្ញុំនឹងធ្វើឲ្យជីយ៉េងលុតជង្គង់នៅចំពោះមុខអ្នកឋានសួគ៌ទី5ធម្មពលថ្នាំហួងឡុងភេលនេះរួមបញ្ចូលជាមួយប្រព័ន្ធបណ្ដុះ10ដងពិតជាគួរឲ្យខ្លាចណាស់King Yu ខំប្រឹងវឹកហាត់រាប់ម៉ឺនឆ្នាំទើបដល់កម្រិតទី3ល្បឿនរបស់ខ្ញុំនេះពិតជាលឿនពេកហើយខ្ញុំវឹកហាត់8000ឆ្នាំមិនអាចសំបីតែដឹងពីដង្ហើមរបស់គាត់អ្វីដែល King Yu និយាយកាលពីមុនរូបរាងពិតរបស់ King Yu មិនអាចប្រៀបនឹងគាត់បានសំបីតែ1/10000ប៉ុន្តែអ្នកនៅអាណាចក្រវិញ្ញាណរាប់ម៉ឺនឆ្នាំតើធ្លាប់ពឺដំណឹងពីគ្រូរបស់អ្នក Liu Qingcheng ទេគ្រូ Liu Qingcheng ទោះបីជាខ្ញុំមិនធ្លាប់ឃើញផ្ទាល់ប៉ុន្តែចាំបានថាកំណត់ត្រាបុរាណរបស់និកាយបានកត់ត្រាថាគាត់បានឡើងទៅឋានសួគ៌តាំងពី90000ឆ្នាំមុនមែនហើយលោកគ្រូសិស្សច្បង Chen Dengking ពីមុនទៅ Song Shao ដើម្បីស្វែងរកស្មៅទេវតាធ្លាប់ផ្ញើសម្បត្តិមកវិញនិយាយថានៅ Song Shao ធ្លាប់ឃើញអ្នកខ្លាំងម្នាក់ដែលមានឈ្មោះស្រដៀងនឹងគ្រូហាក់ដូចជាបានបង្កើតមូលដ្ឋានគ្រឹះមិនតូចទេនៅទីនោះ Chen Dengking ក្មេងដែលអបអរឆ្នាំដេកពេញមួយថ្ងៃសំបីតែដើរក៏អាចដួលចូលគំនរស្មៅនោះគាត់នៅណាចុះអ្នកធ្លាប់ឃើញគាត់ទេសិស្សច្បងឥឡូវនេះបានបង្កើតនិកាយថ្នាំនៅភាគខាងជើងភ្នំដាលីវចម្ងាយ3000ម៉ាយល៍ទោះបីជាគាត់មិនចូលចិត្តហ្វឹកហាត់ប៉ុន្តែថ្នាំនេះដែលគាត់ចម្រាញ់ចេញមកគឺជាកំណប់ទ្រព្យដែលរដ្ឋទាំង9នៃអាណាចក្រវិញ្ញាណដណ្ដើមគ្នា
ប៉ុន្មានឆ្នាំនេះបើគ្មានគាត់ជួយផ្ដល់ថ្នាំទេនិកាយដាវតាលួក៏មិនអាចមានថ្ងៃនេះដែរក្មេងនេះក៏បង្កើតនិកាយដែលពិតជាចរិតរបស់គេមែនបើប្រពន្ធលោកគ្រូមានគេឈ្មោះនៅចុងជើខ្ញុំក៏ធូរចិត្តខ្លះដែរបើអ្នកទាំងអស់គ្នានៅទីនេះហេតុអ្វីមិននៅជុំគ្នាពិភពវិញ្ញាណមានគ្រោះថ្នាក់ច្រើនហេតុអ្វីត្រូវបែកគ្នាព្រោះពួកយើងត្រូវដាក់មនុស្សនៅក្បែរស្រះលៀងទេវតានៅជោគជើពួកយើងត្រូវធានាថាពេលលោកគ្រូឡើងមកគឺមានមនុស្សយើងនៅក្បែរការបែកគ្នាគឺដើម្បីជួបគ្នាវិញលំបាកអ្នកទាំងអស់គ្នាហើយចាំខ្ញុំរកឈៀងឈឹងឃើញពួកយើងនឹងប្រមូលផ្ដុំគ្នានៅពិភពវិញ្ញាណនេះហើយវីលោកជោគជើរាយការណ៍ប្រធាននិកាយអ្នកនាំសាររបស់វិមានដាវទី1នៅខាងក្រៅទ្វារប្រធានវិមានចៅនិយាយថាសុខចិត្តទទួលស្គាល់ការចាញ់សូមប្រធាននិកាយនិងព្រឹទ្ធាចារ្យទាំងអស់ទៅវិមានដាវទី1នៅថ្ងៃស្អែកដើម្បីពិភាក្សាពីការរំសាយនិងចូលរួមជាមួយនិកាយដាវតាលូសិនឈៀងយេមិនបានទេចៅហៃឈឹងជាមនុស្សអាក្រក់នេះច្បាស់ជាល្បិចហើយមិនអាចទៅដាច់ខាតល្បិចនៅចំពោះមុខកម្លាំងពិតប្រាកដល្បិចអ្វីក៏ជារឿងកំប្លែងដែរថ្ងៃស្អែកខ្ញុំនឹងទៅជាមួយអ្នកទាំងអស់គ្នាបើគេរំសាយក៏ហីទៅបើហ៊ានលេងល្បិចខ្ញុំនឹងធ្វើឲ្យវិមានដាវទី1បាត់ពីលោកនេះទៅប្រាប់គេថាថ្ងៃស្អែកទៅដល់តនពេលប្រធានវិមានហេតុអ្វីម្ចាស់វ័យក្មេងធានយូមិនត្រឡប់មកជាមួយលោករឿងមិនគួរចង់ដឹងកុំសួរចង់ស្លាប់មែនទេសំណាញ់បានរៀបចំរួចហើយថ្ងៃស្អែកឲ្យតែពួកវិហានចូលមកនិកាយដាវតាលួនឹងធ្លាក់ក្នុងដៃខ្ញុំហើយប្រធានវិមានភីគឹមខាងទៀតមិនខ្សោយទេបើមិនបើកទម្រង់ការពីភ្នំទេចុះបើពួកវាប្រហារភ្លាមគិតយ៉ាងម៉េចអាឡងងដកទម្រង់តូចតាចរបស់ឯងចេញទៅថ្ងៃស្អែកបើកទ្វារភ្នំស្វាគមន៍ភ្ញៀវខ្ញុំចង់ឲ្យពួកវាគិតថាខ្ញុំពិតជាព្រមចាញ់មែនមានខ្ញុំនៅទីនេះទម្រង់អ្វីក៏មិនចាំបាច់ដែរសិនជាងយៀតឈូយ៉ាងថ្ងៃស្អែកឆ្នាំក្រោយគឺជាថ្ងៃស្លាប់របស់ពួកឯងព្រឹកព្រលឹមស្រែកហៅព្រលឹងមែនទេមិនឲ្យគេគេងទេអីយីលោកគ្រូភ្លេចហើយថាថ្ងៃនេះជាថ្ងៃអ្វីពួកយើងត្រូវទៅវិមានដាវទី1ហើយនឹងហើយប៉ុន្តែក៏មិនបាច់លឿនម្លេះដែរមិនអន់ទេគេងមួយយប់ឡើងដល់កម្រិតទី8ហើយបើតាមល្បឿននេះថ្ងៃស្អែកព្រឹកព្រលឹមប្រហែលជាអាចឡើងដល់កម្រិតទេវតាមីហើយបើរៀបចំរួចហើយតោះទៅគ្មានគូប្រៀបពិតជាឯកាមែនវីត្រូវអីគេប្រាប់ខ្ញុំបន្តិចមកតើវាជាអ្វីគ្មានអ្វីទេឯងខំប្រឹងហោះទៅមើលផ្លូវផងការឡើងឋានសួគ៌នីមួយត្រូវចំណាយពេលហាត់រៀនរាប់ពាន់ឆ្នាំហើយអ្វីបានជាគាត់ទើបតែចេញមកក្រៅសោះក៏ឡើងឋានសួគ៌បាត់ទៅហើយក្លិនអែងនៃឋានសួគ៌ជាន់ទី9នេះពិតជាមិនសមហេតុផលសោះការឡើងឋានសួគ៌ពីឋានសួគ៌មាសទៅឋានសួគ៌ធំមិនមែនឡើងដោយផ្ទាល់នោះទេគឺត្រូវការពរជ័យពីឆ្នាំនេះខ្ញុំមានរូបកាយស្ដេចយមរាជខ្ញុំគ្មានគូប្រៀបនៅក្រោមឋានសួគ៌ធំទេប៉ុន្តែការការពារនេះគឺសម្រាប់តែឋានសួគ៌មាសប៉ុណ្ណោះច្បាស់លាស់ពេកហើយលោកគ្រូខាងមុខគឺភ្នំលីសានចៅឆាងហៃជាមនុស្សមានល្បិចក៏ច្រើនច្បាស់ជាមានការវិឆ្មក់មិនខានចុះបើលោកគ្រូរងចាំខ្ញុំនៅទីនេះខ្ញុំនឹងសេនហុងយីទៅមើលថាតើចៅចាស់នោះមានល្បិចអ្វីខ្លះនាងតូចនេះពូកែណាស់ហ៊ានមើលងាយខ្ញុំផងខ្ញុំនៅឋានសួគ៌ជាន់ទី9តើខ្ញុំខ្លាចចៅឆាងហៃនោះយ៉ាងម៉េចទៅនិកាយដាវតាលូក្មេងប៉ុន្មានអ្នកមកដល់ហើយរ៉ៅហានសិនហ៊ានភ្នាល់ហ៊ានសងក្នុងពេលដែលថ្ងៃនេះត្រូវរំសាយហើយពួកយើងមកមានការអីរំសាយពាក្យរបស់មេប៉ាសិនចាប់ផ្ដើមពីណាការភ្នាល់នោះគ្រាន់តែជារឿងលេងសើចក្រោយពេលផឹកស្រាប៉ុណ្ណោះមេប៉ាសិនយកជាការមែនអៀនខ្មាស់ដឹងតាំងពីដំបូងថាឯងមិនមែនជាមនុស្សត្រង់ក្នុងពេលដែលមិនរំសាយណាត់ពួកយើងមកធ្វើអីខ្ញុំធ្លាប់និយាយច្រើនដងហើយ Shen King Yu នាងត្រូវតែរៀបការជាមួយខ្ញុំប៉ាដាលូជីនត្រូវចូលរួមជាមួយយាយចិនជីរបស់ខ្ញុំយល់សពសង្ឃឹមថា King Yu រៀបការជាមួយឯងមិនឆ្លោះកញ្ចក់មើលខ្លួនឯងថាស្មើអត់គុំនិយាយរឿងមិនបានការខ្ញុំគ្មានពេលទំនេរមកស្ដាប់ឯងនិយាយរឿងមិនបានការនៅទីនេះទេខ្ញុំនិយាយត្រង់ចុះថ្ងៃនេះមកគឺដើម្បីលុបបំបាត់យាយចិនជីរបស់ឯងចោលទាំងស្រុងក្មេងទើបនឹងចេញមុខគិតថាពិភពវិញ្ញាណជាពិភពខាងក្រោមដ៏កំសត់របស់ឯងមែនថ្ងៃនេះក្រៅពី Shen King Yu ក្មេងស្រីពួកឯងគុំសង្ឃឹមថានឹងបានទៅណាទាំងអស់ត្រូវកប់ជាមួយកូនប្រុសខ្ញុំក្មេងប៉ុន្មានអ្នកដែលមិនទាន់បាត់ក្លិនទឹកដោះក៏ហ៊ាននិយាយធំនៅទីនេះខ្ញុំលី Shen នៅទីនេះអ្នកណាហ៊ាននិយាយថានឹងបំផ្លាញយាយចិនជីរបស់ខ្ញុំ
Jane Chen មិនក៏អាចទៅរួចកន្លែងដាច់ស្រយាលនេះមានលក្ខ Jane Chen លោកគ្រូបិសាចចាស់នេះមិនអាចទល់បានទេលោកគ្រូឆាប់ទៅខ្ញុំនឹងប្រថុយជីវិតដើម្បីរារាំងគាត់ជំនួសលោកគ្រូអូហូ Jane Chen នេះជា Jane Chen ក្នុងរឿងព្រេង King Yu នាងឆាប់មើលរង្វង់របស់គាត់ពណ៌មាសភ្លឺជាងរង្វង់ពណ៌ស្វាយរបស់ខ្ញុំទៅទៀតស្បែកនេះយកនៅណាពិតមែនពិតជា Jane Chen មែនប្រព័ន្ធមិនបោកប្រាស់ខ្ញុំទេទីបំផុតវេទមន្តនេះមានគោលដៅរស់ហើយតាចាស់នេះមកទាន់ពេលណាឲ្យតាចាស់បុកបរោះយើងនិយាយគ្នាឲ្យច្បាស់និយាយកុហកជាកូនឆ្កែតាលោកប្រកាសទេថាជា Jane Chen ពិតប្រាកដមិនមែនប្រភេទលីទឹកទេក្មេងនឹងងងខ្ញុំបានដើរពេញទ្វីបទាំង9អស់រយៈពេល3ឆ្នាំមកហើយកុំចាប់នេះគឺជាការឆ្លើយតបរបស់ឋានសួគ៌តើវាអាចคล้ายៗបានដោយរបៀបណាបើឯងប្រញាប់ទៅចាប់ជាម្លងខ្ញុំនឹងបំពេញបំណែងសម្រាប់ចោលពិតជាគួរឲ្យស្ដាយណាស់ក្មេងស្រីទាំងនេះមានឆ្អឹងល្អបើកយកទៅធ្វើជារដុតថ្នាំគឺជារបស់ល្អបំផុតតាចាស់ឯងមានន័យថាម៉េចមើងងាយអ្នកណាឆ្អឹងពួកនាងល្អចុះខ្ញុំជាកម្ពុជាទេពកសោយឋានសួគ៌ជនទី9ឯងចាត់ទុកខ្ញុំជាខ្យល់មែនទេមើលឲ្យច្បាស់ទៅឆ្អឹងខ្ញុំមិនល្អជាងពួកនាងទេ Light hunting និកាយ Huge មនុស្សឈួតនោះតាមមកដល់ហើយសិស្សក្បត់ចាំមើលថ្ងៃនេះឯងអាចលាក់ខ្លួននៅឯណាទៀត Roy ការពារខ្ញុំឯងហ៊ានលួចវត្ថុស័ក្តិសិទ្ធិរបស់និកាយ Khai Chuan Jade Roy ថ្ងៃនេះខ្ញុំនឹងសម្អាតនិកាយ Huge ជានិកាយធំមួយនៅចម្ងាយ 5000 ម៉ាយล์ពាក្យចាំអារម្មណ៍ថាកាលពី 10000 ឆ្នាំមុនមានជនក្បត់ម្នាក់បានលួចយកកំណប់ទ្រព្យសុខរាសម្រាប់សិស្សរួមនិកាយរាប់រយនាក់រួចក៏បាត់ខ្លួនពេលនេះមើលទៅបុកបរោះ Leisure នេះគឺជាជនក្បត់កាលពីឆ្នាំនោះអស្ចារ្យណាស់ក្បួនតបរបស់ Khai Chuan Jade Roy នេះមិនអាចបំផ្លាញបានទេពួកឯងតាមរកអស់ 10000 ឆ្នាំទីបំផុតបានត្រឹមតែ Head Clan នៅខាងក្រៅហាហាកំណប់ទ្រព្យពិតជាមិនធម្មតាមែនប៉ុន្តែឯងអាចលាក់ខ្លួនបានមួយរយៈតើអាចលាក់ខ្លួនបានមួយជីវិតទេខ្ញុំជាកំពូលទេពអប្សរមាសជាន់ទី9ទប់ទល់បាន3ម៉ោងគឺលើសពីគ្រប់គ្រាន់ទៅទៀតចាំខ្ញុំប៊ឺតយករស្គលរបស់ក្មេងទាំងនេះចូលទៅក្នុងដាលូនោះគឺជាថ្ងៃស្លាប់របស់ពួកឆ្កែចាស់ឯងហើយលោកតាសម្រាប់ឈីយ៉ាងសិនទៅបើគេនៅរស់ច្បាស់ជាមានរឿងធំមិនខានពួកមនុស្សឈួតនៅភពផែនដីកំពុងប្រមូលផ្ដុំគ្នាពួកគេច្បាស់ជាសម្រាប់ពួកយើងមិនខានឈូយ៉ាងតើពិតជាបុកបរសភពផែនដីដែលធ្វើឲ្យក្រាកទ្វីបទាំង9មែនទេមើលទៅកាយវិការរបស់សិនឈីងយីគេច្បាស់ជាឈូយ៉ាងមិនខានតែមិនបាច់ខ្វល់ពីគេទេបំបែកទម្រង់ការពារសិនទៅដណ្ដើមយកកំណប់មកវិញទើបជារឿងសំខាន់តែចាស់នេះហាត់វិជាធំហ្គាសមែនទេបានជាធ្វើឲ្យមានផ្សែងខ្មៅពេញនឹងឯងជាអ្នកបំបែកអ្នកទាំងនេះការវាយប្រហារត្រូវរលាយដោយត្រាខុងតុងនោះគឺកំណប់បុរាណដែលមានផ្ទុកធម្មពលតាវមិនមែនជារបស់ធម្មតាទេកម្ពុជាសេនកម្រិត9មិនអាចជាឈូយ៉ាងដែលទើបតែឡើងមកប៉ុន្មានថ្ងៃនោះទេត្រឹមតែប៉ុន្មានថ្ងៃសោះមិនអាចឡើងដល់កម្ពុជាសេនបានគេច្បាស់ជាអ្នកខ្លាំងដែលចូលសន្ធិដ្ឋរូបគេហើយឈីងយីគ្រូរបស់ឯងនេះគឺបិសាចច្បាស់ណាស់គួរឲ្យខ្លាចពេកហើយលោកគ្រូឆាប់និយាយមកនោះជាអ្វីទៅជាកំណប់បុរាណក្នុងរឿងព្រេងមែនទេត្រាខុងតុងបិទផ្ទៃមេឃយកបានមកទើបតែប្រើជាលើកទី1ទេរបៀបប្រើនៅមិនទាន់ស្ទាត់ជំនាញនៅឡើយទេចុះដៃទៅសម្រាប់ឈូយ៉ាងសិនដណ្ដើមកំណប់បុរាណធ្វើស្អីហ្នឹងឃើញកំណប់ក៏ចង់សម្រាប់ខ្ញុំមែនទេតាចាស់នេះពិតជាមិនមែនមនុស្សល្អមែនមួយដាវសម្រាប់ទេវតាគ្មានដាវមិនបានទេកាយវិការមិនសូវលយយករបស់នេះមកប្រើសិនទៅយីយកមកឲ្យដល់កន្លែងតែម្ដងនាងតូចឯងឈួតហើយឆាប់ត្រឡប់ទៅវិញជាមួយខ្ញុំ
ឯងធ្វើបែបនេះដើម្បីអ្វីក៏អណ្ដែតដល់លោកភ្លុនត្រាវេទមន្តបិទមាត់នៅឲ្យស្ងៀមបន្តិចទៀតចាំគិតបញ្ជីជាមួយឯងទុកឯងហើយក្មេងនេះពិតជាយកមែកឈើមកទប់ទល់នឹងទេវតាមាសមែនទេក្នុងនេះច្បាស់ជាមានល្បិចហើយធ្វើពុតជាខ្មោចបិសាចខ្ញុំមិនជឿថាសម្លាប់ឯងមិនបានទេប្រគល់ជីវិតមក